ចូលព្រឹកទៅណាឃើញអាប៉ែលូកាសនឹងតែក្លាទៅជាសឹកចម្លែកដល់ជ្រោបហាក់ចាំយីអាប៉ែកូកូនេះឃ្លាតហុបមកដដើមជ្រោបទៀតណាជ្រោបក៏ដេញវាយចែកក្តាប់ឡតក៏ស្លានបានចែកក្តាប់ឡតហើយក៏រត់ទៅព្រោះគ្មានអាទីគ្មាន skill អូ map មើលឆ្វាច់អូយមិនចាំងក៏លោអស់សង្ឃឹមទៅហើយជ្រោបរត់ទៅដល់ហក់មួយអូយគ្មានចាប់អ្នកណាគេទេជ្រោបក៏សម្រាប់ចិត្តដេញវាយចែកក្តាប់ឡតនេះហ៎បាញ់ skill ដើម្បីឲ្យចែកក្តាប់ឡត slow ហើយណាមួយឲ្យពេញ stack ហើយនឹងអើបាក់ដាក់ ulti ណាលើវាពេញហើយយើងដាក់ ulti ទៅក៏ស្លានបានចែកក្តាប់ឡតដល់ពេលកូកូអូចែកតកតាទៅណាហើយក៏ថាចង់រត់ភីខ្លួនណាព្រោះអត់ ulti អត់ skill ដល់ជួបពាក់ចាំង color នេះចោលឆ្អឹងឥឡូវមកធ្វើការ clear minion ណកំពុងតែ clear minion ណាពាក់ Lucas ផងចែកក្តាប់ lot ផងចរោបក៏សម្រាប់ចិត្តព្រឹកទៅក្តាប់ស្មៅនោះដើម្បីពួនធ្វើ C make ឬក៏ MM បើ enemy ចឹងណាដល់ឃើញមកឆាប់បាក់ក្នុងពីហាក់ទៅចាក់ក្តាប់ lot picker ទៅបាត់អើយដាក់ ulti មិនទាន់អស់ផងពាក់ Lucas មែអញ្ចឹងចរោប picker ចេញសិតព្រោះខ្លាច tip enemy ពួតវាយវិញអឥឡូវនេះចាក់ក្តាប់ lot តម្លាក់ក្តាប់ lot មកហើយយើងក៏ធ្វើការវាយក្តាប់ lot នឹងទៅកំពុងតែវាយក្តាប់ lot នឹងពាក់កូកូអូបានពាក់ចឹងទៅលើដោយទាំងចាយតកតាមមកទៀតណាចរោបបានតែហាក់ទៅទៅព្រោះអត់មាន ulti ណាឥឡូវនេះបាន double kill ទៅលើ my MM ហើយចរោបព្រឹកទៅឃើញចាយតកតាអអូសម្រាប់ចិត្តទិញវាយចាយតកតានឹងបដ ாய் ទៅគិតថាចាយតកតាហត់មែអក៏ខំហាក់ស្កាត់ណាមានណាចាយតកតាបកទៅវិញដូចដឹងអញ្ចឹងណាចរោបពេញស្តេកហើយថាខ្ជិលដាក់ ulti ស្ដាយអមើលទៅមិនកើតទេក៏ដាក់ ulti ទៅក៏បាន slam ចាយតកតានៅកន្លែងនឹងដែរហើយក៏បន្តទៅ clear minion នឹងអែមបានចូលបុកផ្ទះ enemy អឥឡូវ form ទឹកក្រងរបស់ enemy នឹងបែកបាត់ទៅហើយយើងក៏ចូលធ្វើការវាយផ្ទះមកក៏រកកំពុងទៅវាយវាយនឹងផ្ទះបានអញ្ចឹងក៏រត់ចេញមកវិញសិនណារត់ចេញមកហើយក៏ត្រឡប់ទៅវិញត្រឡប់ទៅវិញឃើញចែក្តាប់ឡតមកអចែក្តាប់ឡតក៏តម្លាក់ក្តាប់ឡតមកយើងក៏ធ្វើការវាយក្តាប់ឡតអញ្ចោលទៅហើយក៏ចូលទៅវាយផ្ទះម្ដងទៀតជារូបទៅដល់ឃើញចែតុក្កតានោះក៏ហក់ឲ្យចាំហើយតាមមកទីស្លាបានចែតុក្កតានៅក្នុងផ្ទះនឹងណាក៏ភ្លេចក៏ចេញមកមែនថាបានភ្លេចខ្លួនណក៏ប៉ាត់ចោលឆ្អឹងសម្រុកចូលអូយព្រឹត្តិការណ៍លឿនពេញនិយាយមិនតាន់ទេណាដឹងតែពេលហ្គីតានេះបាន double kill ចរត់បែកកណាត់រត់មកផ្លូវវាងរត់មកដល់ឃើញអាប៉ែងចាំស្វាតម្លាក់ស្វានៅហ្នឹងណាដឹងតែប៉ែនឹងត្រឡប់មកវិញហ្មងហក់ឡើងចាំឲ្យតាមមកអើស៊ីស្លែបានអាប៉ែងចាំស្វានៅកន្លែងហ្នឹងក៏បន្តទៅមុខទៀតជួបប្រប្លត់ទៀតបកកែតម្លាក់ប្រប្លត់ណាក៏កោហុកឡើងចាំហើយនាំគ្នាវាយទៅស្លែបានចាក់ double នៅកន្លែងហ្នឹងក៏បន្តចូលទៅមកផ្ទះចរត់តែហាក់ឲ្យចាំចាក់តកតាតែតែហាក់អត់ចាំទេចាក់តកតារត់ចូលផ្ទះវិញអញ្ចឹងណាប៉ុន្តែមិនអីទេព្រោះផ្ទះ enemy ធេមបចរោក៏វាយបែកបាត់ទៅហើយ។